ហើយថ្មីថ្មីនេះយោធាដែលតតាំងជាមួយខ្មែរយើងលើកមុនហ្នឹងស្លាប់ចង់អស់ហើយ100នៅសល់តែ10%ទេណាតែយោធាវាបញ្ជូនមកសារក្រោយនេះគឺយោធាឈាមផាន់ថៃហ្មងអាហ្នឹងណាយោធាឈាមផាន់ថៃតែម្ដងគឺបញ្ជូនមកទុកឲ្យធ្វើសង្គ្រាមលើកទី2ជាមួយខ្មែរយើងនេះអញ្ចឹងក្នុង100យោធាឬក៏200យោធាណាវាឲ្យមានយោធាសរិនពួកអាវខ្មៅខាងសរិនហ្នឹងណា2ទៅ3នាក់ដើម្បីទុកបកប្រែឲ្យពួកវានិយាយជាមួយនឹងយោធាខ្មែរយើងពេលដើរល្បាតនេះការលើកមុនណាសរិន100%តែឥឡូវសរិន100%ហ្នឹងបានស្លាប់អស់90%ហើយសល់តែ10%ទេដែលនៅរស់ណាអញ្ចឹងយោធាដែលវានាំមកសារក្រោយនេះគឺយោធាជនជាតិថៃតែម្ដងគឺឈាមថៃតែម្ដងណាអញ្ចឹងក្នុងយោធាមួយកងពលអញ្ចឹងវាឲ្យមានសរិនចាំបកប្រែឲ្យខ្មែរយើងហ្នឹង2ទៅ3នាក់អីចឹងទៅអាហ្នឹងណាអានេះខ្ញុំសូមបញ្ជាក់។